بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله. يرجع إلى الحديث 349 تاتيتي من الكتاب دي. وعنه قال: كان رسول الله صلى الله عليه وسلم يمسح مناكبنا في الصلاة ويقول: استووا ولا تختلفوا فتختلف قلوبكم، ليلني منكم أولو الأحلام والنهى، ثم الذين يلونهم ثم الذين يلونهم. رواه مسلم. ចាំយើងមើលក្នុងហាឌីសនេះតើនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាំធ្វើអ្វីខ្លះចំពោះសហាបតដែលជាម៉ាក់ម៉មនៅក្រោយគាត់នោះដើម្បីឲ្យត្រកឲ្យជួនបានត្រង់ពីព្រោះសម្បះយ៉ាងទៀមទីឲ្យជួត្រង់ព្រេងណាមិនឲ្យវាវេនោះទេតើអ្នកវិសាមក៏ធ្វើអ្វីខ្លះនៅពេលដែលចង់សម្បាសយ៉ាងជាអ៊ីម៉ាំធ្វើដាក់សហាបតរ៉ាឌីយ៉ាឡោះអានវ៉ានហូអំពីគាត់អំពីគាត់នឹងមានថាអំពីអប៊ីមសអ៊ូដអ៊ុកបាបិនអាមរូអលអលបាដរីអលអ៊ុនសារីរ៉ាឌីយ៉ាឡោះអានកលគាត់បាននិយាយថាកើណារ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំយ៉មសាហូម៉ាណាគីបណាហ្វីសឡារ៉ាស៊ូលឡោះបានទះស្មារបស់ពួកយើងតិចតិចនៅក្នុងសម្បះយ៉ាងមានន័យថានាប៊ីប៉ះស្មាសហាបតរ៉ាឌីយ៉ាឡោះអានហុំដែលពួកគាត់ជាម៉ាក់ម៉មនៅខាងក្រោយនាប៊ីនោះណាប៉ះស្មាពេលដែលពួកគាត់ទាំងអស់គ្នាចង់សម្បះយ៉ាងជាមួយនឹងនាប៊ីតាមនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំជាម៉ាក់ម៉មនាប៊ីប៉ះស្មាតិចតិចអញ្ចឹងគឺដើម្បីឲ្យសហាបតនឹងមានការប្រុងប្រយ័ត្នឲ្យសហាបតនឹងគាត់តម្រង់ជួរឲ្យបានត្រង់ជួរឲ្យមានន័យថាឲ្យស្មានឹងត្រង់គ្នាស្មើគ្នាស្មាយើងហើយនឹងស្មាអ្នកដែលជួយចិត្តយើងខាងស្ដាំខាងឆ្វេងអីទាំងអស់ហ្នឹងគឺឲ្យស្មាស្មើគ្នាទាំងអស់កុំឲ្យមានវាទៅនេះវាទៅនោះអីអញ្ចឹងទៅវាយកូលដល់នាប៊ីមានប្រសាសន៍ថាអ៊ីស្តាវូចូលពួកអ្នកជួយបានត្រង់វ៉ាឡាតខ្ទាលីហ្វូឲ្យពួកអ្នកកុំឲ្យធ្វើខុសពីគ្នាចង់និយាយថាជួរនឹងតម្រង់ធ្វើមិនបានត្រង់ណាពីព្រោះនាប៊ីសុំបានប្រាប់ក្នុងហាឌីសវិញក៏ថាអ៊ីស្តាវូសាវូសូហ្វាគុំហ្វេអិនតាស្វីតាសោហ្វមីនតាមាមីសឡានាប៊ីក៏ថាណាឌីបសេងក៏ថាសាវូសូហ្វាគុំចូលពួកអ្នកតម្រង់ជួរឲ្យបានត្រង់ហ្វេអិនតាស្វីតាសោហ្វជាការប៉ុណ្ណាការត្រង់ជួរនោះមីនតាមាមីសឡាជាផ្នែកមួយអំពីការសម្ពរណារបស់សម្ពរណាសម្បាយ៉ាងចង់និយាយថាពេលណាដែលចង់សម្បាយ៉ាងជួនឲ្យបានត្រង់ណាកុំឲ្យវាទៅនេះកុំឲ្យវាទៅនោះកុំឲ្យមានអ្នកខ្លះឈរខិតឡើងទៅលើបន្តិចអ្នកខ្លះខិតថយមកក្រោយបន្តិចអត់ទេនាវីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំប្រាទះស្មាសាបាត់ឲ្យសាបាត់មានការប្រុងប្រយ័ត្នឲ្យពួកគាត់ជួយបានត្រង់ត្រង់ជួវ៉ាឡាតខ្ទាលីហ្វូឲ្យពួកអ្នកមិនត្រូវពួកខុសពីគ្នាទេចង់និយាយថាកុំឲ្យជួនេះវាវិញណាឲ្យខ្លួនស្មារបស់យើងដែលជួសម្បាសយ៉ាងក្រៃម៉ាំឲ្យត្រង់ព្រេងបដ ாய் ហ្វតខ្ទាលីហ្វាគូលូបូហុមដណាំឲ្យចិត្តរបស់ពួកអ្នកវាវិញដែរមានន័យថាប្រសិនបើជួសម្បាសយ៉ាងរបស់យើងនេះបានត្រង់ទេអ្នកខ្លះលយទៅមុខទៅអ្នកខ្លះខាត់ថយមកក្រោយទៅអ្នកខ្លះឈរនិយាយចំទៅគឺអត់ស្មើគ្នាបដ ாய் ណាជួនេះវាវិញفتختلف قلوبكم ដល់នោះវានាំឲ្យចិត្តរបស់ពួកអ្នកហ្នឹងវាវេដែរខុសគ្នាដែរចង់និយាយថាមិនត្រូវរូវគ្នាណាចិត្តអ្នកខ្លះមានការនាំទៅដល់ការឈ្នានេះច្រណែននឹងគ្នាគុំគួននឹងគ្នាខឹងនឹងគ្នាអីហ្នឹងទៅមិនមានការអធិស្ឋានឲ្យគ្នាក៏ដោយសារអីដោយសារតែការសម្បាសយ៉ាងរបស់យើងជាមួយនឹងអ៊ីម៉ាមនោះឈោអត់ត្រង់ជួរដែរណាឈោអត់ត្រង់ជួរវាជួរណាអញ្ចឹងវាទៅថា
វាជាអតិពលទៅដល់ចិត្តរបស់យើងឯណេះណាមានថាចិត្តរបស់យើងអត់ត្រូវគ្នាទេណាធ្វើភាគច្រើនគឺចិត្តរបស់យើងមានការហៅថាមិនចេះស្របនឹងគ្នានោះទេលីយ៉ាលីនីមិនគុំអ៊ុលុលអះឡាមីវ៉ាន់នូហាអ្នកដែលមានអ្នកដែលគ្រប់អាយុក្នុងចំណោមពួកអ្នកនិងអ្នកដែលមានប្រាជ្ញានោះឈរចិត្តខ្ញុំមានថាឈរចំក្រោយនាវីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមនឹងបដោយអញ្ចឹងបាននៅពេលដែលអ៊ីម៉ាំគាត់ឡើងធ្វើជាអ៊ីម៉ាំអ្នកដែលឈរចំក្រោយអ៊ីម៉ាំនោះគឺត្រូវតែអ្នកចេះត្រូវតែអ្នកដែលមានគ្រប់អាយុអ្នកដែលដឹងហុកុមណាពេលណាដែលអ៊ីម៉ាំគាត់មានការភ្លេចភ្លាំងអ្នកដែលឈរចំពីក្រោយនឹងអាចប្រាប់គាត់បានឬក៏អ៊ីម៉ាំគាត់បតាល់ទឹកសម្បាសយ៉ាងអ្នកដែលឈរចំពីក្រោយនឹងឡើងជំនួសអ៊ីម៉ាំបាននេះដោយសារតែគាត់ចេះគាត់ដឹងតែបើឈរចំក្រោយអ៊ីម៉ាំនោះគឺក្មេងឧទាហរណ៍ទៅឬក៏អ្នកដែលមិនបានដឹងហុកុមទេប្រសិនបើអ៊ីម៉ាំគាត់តែមានការភ្លេចភ្លាំងឬក៏អ៊ីម៉ាំគាត់បតាល់ទឹកសម្បាសយ៉ាងតើអ្នកដែលឈរនៅក្រោយនេះឡើងធ្វើម៉េចបើគាត់អត់ចេះផងក៏អត់ដឹងផងយ៉ាងអញ្ចឹងបានច្បាប់អ៊ីស្លាមតម្រូវឲ្យអ្នកដែលឈរចំពីក្រោយអ៊ីម៉ាំគឺជាអ្នកដែលដែលចេះដឹងណាខាងផ្នែកហុកុមសាសនាអ៊ីស្លាមរបស់យើងនេះ ثم الذين يلونهم ثم الذين يلونهم បន្តមកអ្នកដែលស្ថិតក្នុងលំដាប់បន្តពីពួកគេពួកនាវីថាពាក្យសម្ដែងនេះចំនួន2ដងមានន័យថាម៉េចមានន័យថាអ្នកដែលចេះអ្នកដែលមានប្រាជ្ញាអ្នកដែលដឹងខាងផ្នែកហុកុមអ៊ីស្លាមមកឈោចំក្រោយអ៊ីម៉ាំឯអ្នកដែលចេះដឹងតិចតួចឈោបន្តពីនឹងមកទៀតណាគេនឹងទៅអញ្ចឹងសំខាន់គឺអ្នកដែលឈោក្រោយអ៊ីម៉ាំនឹងហើយដោយសារតែអ៊ីម៉ាំនៅពេលណាមានបញ្ហាអ្នកឈោពីក្រោយក៏អាចប្រាឬក៏ក៏អាចជំនួសអីអញ្ចឹងទៅអញ្ចឹងបានច្បាប់វាស្ដាមតម្រូវឲ្យអ្នកដែលឈរក្រោយគឺជាអ្នកចេះអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញថាណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមពេលណាដែលគាត់សម្បាសយ៉ាងគឺគាត់អធិស្មារបស់សាហាបាត់ណាដើម្បីឲ្យសាហាបាត់មានការប្រុងប្រយ័ត្នណាកុំឲ្យជួរនឹងវិវាទពីព្រោះយើងឃើញថាក្នុងពេលបច្ចុប្បន្ននេះនៅតាមម៉ាស្យីដមានម៉ាស្យីដឬក៏អាថភិកច្រើនជួតបានត្រង់ទេអ្នកខ្លះឈរតំណឹងដល់ពេលអ្នកដែលជិតគាត់ឯណេះឈររៀងលយទៅមុខឯដល់ពេលអ្នកទៀតឈររៀងថយមកក្រោយបន្តិចមើលទៅវាវាទៅនេះវាទៅនោះវាអត់ស្មើគ្នាបណ្ដោយឲ្យកែងជើងរបស់យើងហើយនឹងកែងជើងរបស់អ្នកជិតខាងយើងនោះគឺស្មើគ្នាបណ្ដោយណានឹងគឺអ្វីដែលច្បាប់អ៊ីស្លាមបង្កប់ឲ្យយើងធ្វើឲ្យឈរជិតគ្នាឲ្យគៀកគៀកគ្នាអញ្ចឹងមានន័យថាកែងជើងរបស់យើងហើយនឹងកែងជើងអ្នកជិតខាងយើងអ្នកដែលឈរជិតយើងនេះគឺឲ្យផ្អឹបជាប់គ្នាចេះបណ្ដោយកុំឲ្យទុកចន្លោះពេលណាដែលទុកចន្លោះអ៊ីបលីសឆៃតានវាចូលតាមចន្លោះហ្នឹងមកវាស្វាស្មោះទាញអារម្មណ៍របស់យើងមិនឲ្យខុសទៅជាពួកអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាហើយមួយទៀតនៅក្នុងហាឌីសនេះបង្ហាញថាពេលណាដែលជួមិនត្រង់ទេវាអាចជះឥទ្ធិពលដល់ចិត្តរបស់យើងចិត្តយើងវាអត់ត្រង់គ្នាដែរអត់ត្រូវគ្នាដែរវាចេះតែវាយវានឹងគ្នាវាចេះតែមិនចេះត្រូវចេះតែមិនត្រូវរូវគ្នាមិនស្របតាមគ្នាអីចឹងក៏ដោយសារតែជួររបស់យើងគឺមិនត្រង់អញ្ចឹងសូមឲ្យអោងអោងណាបងប្អូននៅពេលណាដែលគាត់ទៅសម្បាសយ៉ាងបរិយាមអាសនៅឲ្យមស្ជិតឬក៏នៅសូរ៉ៅសូមឲ្យគាត់មានការចាប់អារម្មណ៍នឹងរៀបជួរនេះរៀបជួរឲ្យតាន់ត្រង់ណាយ៉ាបើអ្នកខ្លះឈររៀងឆ្ងាយទៅប្រាប់គាត់ឈរជិតជិតគ្នាទៅព្រោះអ្នកខ្លះទៅគាត់ថាឈរឆ្ងាយវារៀងលហើយឬក៏តលាយអីអញ្ចឹងឈរចិត្តវាស្អោះព្រោះតាមពិតឈរចិត្តគ្នាគឺអ្វីដែលនាវីសឡឡោះសាំប្រាប់ឲ្យធ្វើណានាវីប្រាប់ឲ្យឈរចិត្តគ្នាគៀកគៀកគ្នាអីអញ្ចឹងនឹងគឺអ្វីដែលនាវីសឡឡោះអាឡៃហ៊ីវ៉ាសឡាមបានប្រាប់សាហាបាត់ឲ្យធ្វើអហាដាវសឡឡោះអាឡានាប៊ីណាមូហាំម៉ាឌវ៉អាឡាអាលីហ៊ីវ៉ាសហាប៊ីវសឡាមូអាឡៃគុំវរ៉ហ្មាតុលឡោហ៊ីវ៉បរកាតូ